យ៉ាងម៉េចចង់ធ្វើឲ្យខ្ញុំមែនទេអ្នកនាងគិតបានលឿនណាស់នាងដឹងច្បាស់ហើយថាធម្មតាទេមនុស្សប្រុសសុំស្រឡាញ់គេនៅក្នុងព្រៃតែបានទទួលនូវពាក្យសម្ដីប្រកែកអំពីមនុស្សស្រីគឺជាការអៀនខ្មាស់មួយសម្រាប់មនុស្សប្រុសខ្លាំងណាស់ជាពិសេសព្រមរវងខ្ញុំនេះតាំងពីវ័យកុមារភាពមកមិនដែលបានជួបនឹងស្ត្រីស្នេហានោះទេក៏ប៉ុន្តែទើបតែលើកទី1បានជួបនឹងមនុស្សស្រីដែលខ្ញុំមាននិស្ស័យតែថ្ងៃនេះបែរខ្ញុំបានទទួលពាក្យសម្ដីប្រកែកដោះសារអំពីនាងទៅវិញដូច្នេះភាពអាម៉ាស់នេះខ្ញុំមិនឲ្យមានមកលើខ្ញុំជាដាច់ខាតព្រះអង្គព្រះអង្គមិនអាចចេះបង្ខំខ្ញុំមកចាំបានទេណាខ្ញុំមិនចាំខ្ញុំមិនចាំមិនបានពេញចិត្តខ្ញុំមិនចាំមានមនុស្សដូចខ្ញុំមិនចាំស្រឡាញ់ស្មោះស្មោះស្មារតីជីវិតរបស់ខ្ញុំហើយក៏ប៉ុន្តែព្រះអង្គបង្ខំខ្ញុំក៏មិនបានដែរធម្មតាទេចាំមើលអង្គរហើយតើចាំមើលវាមានរឿងអ្វីកើតឡើងតែថ្ងៃក្រោយឈប់សិនខ្ញុំផ្ដល់ឱកាសឲ្យនាងលើកចំក្រោយទៅចោះថាតើនាងព្រមស្រឡាញ់ខ្ញុំតាមស្រួលឬមួយមិនព្រមមិនទេខ្ញុំមិនស្រឡាញ់ព្រះអង្គទេមិនស្រឡាញ់ខ្ញុំមិនស្រឡាញ់ទេល្អតាមើលសិនក្រែងលោមមានក្មេងមកខ្វៀលកូនម្ដុំនេះកំពុងតែប្រតិបត្តិការច្បាស់ជាគេមកទន់ច្បាស់ជាខ្មាស់គេហើយអុចអ្នកនាងអ្នកនាងអូពុទ្ធោះរត់ឲ្យលឿនឆ្វៀវតែម្ដងប៉ាន់ក្លឹកឈើឲ្យព្រៀតតាមក្រោយអីលះអីកលះម្លឹងទៅឯណាបាត់ហើយចេះមិនពិតទេច្បាស់ជានៅពូនម្ដុំៗនឹងហើយឈប់អីមកពូននៅក្រោយនេះសោះអូតាមកពិតកូនចាននេះណាគេទៅណោះស្អាតណាស់តើអ្នកណាទៅចិត្តដាច់ហ៊ានធ្វើទៅមិនគប់បីយ៉ាងនេះអ្ហ៎នេះគ្រាន់តែពាក្យសម្ដីដែលខ្ញុំនិយាយលោលេងឲ្យនាងភ័យតែប៉ុណ្ណោះទេពេលនេះខ្ញុំបានជួបមនុស្សស្រីដែលខ្ញុំស្រឡាញ់ពិតហើយរូបរាងនាងស្អាតខ្លាំងណាស់ខ្ញុំមិនដែលឃើញសម្រស់បុប្ផាដែលដោះនៅជនបទសំទាំងមុខសំទាំងមាត់សាច់សឡើងលវក់ពួករាងឡើងលវន់លវន់ធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំបានជួបនឹងគូពិតរបស់ខ្ញុំហើយអូស្ដាយណាស់ដាក់ខ្ញុំមិនបានសួរឈ្មោះនាងសុំទៀនអើយសុំទៀនហ៎អ្នកណាធ្វើដំណើរកាត់មកដល់មកដល់ទីនេះអូយច្បាស់ជាអ្នកស្រុកនឹងមកដល់នេះហើយក្លៀនណាស់ឡោតរបស់ខ្ញុំអើយស្ទាក់ផ្លូវចាំស៊ូគេសិនអត់បាយអត់បាយស៊ី30 40ឆ្នាំអើយហើយលឺសំឡេងឯណាល្វយល្វើយមិនឃើញមនុស្សអញ្ចឹងហ៎ឥឡូវស្គាល់ម៉ាស់ក្បាលសិតតែសក់មកហើយតើសុំទៀនអើយសុំទៀនអេបងប្រុសខ្ញុំជម្រាបសួរបងឲ្យលើកដៃឡើងរំតើបងជាអ្នកស្រុកភូមិម្ដុំណាដែរហ្នឹងអ្នកនៅម្ដុំហ្នឹងនៅខាងយើងបឹងស្នោអូបងបងនៅម្ដុំម្ដុំហ្នឹងដែរតែពាំងស្នោមិនដែរសិនបងមិនដែរខ្ញុំមានការសួរបងឯងតិចណា
បងអាបាទបងឯងរស់នៅស្រុកភូមិម្ដុំនេះនៅចុះបងឯងមានស្គាល់មនុស្សស្រីស្អាតស្រីស្អាតស្គាល់តាស្គាល់នឹងគេណែណាបងពួកអ្នករំអកកេះមិនមែនទេមនុស្សស្រីបងឯងតែងតែធ្វើដំណើរចូលមកក្នុងព្រៃនេះរកបេះបន្លែបកានៅក្នុងព្រៃមនុស្សស្រីស្លីកសពតលិពួតសក់វែងសក់វែងអើស្រីឯណាក្បាលតងោលុមមែនហើយមនុស្សស្រីហ្នឹងអញ្ចឹងណាបងមនុស្សស្រីហ្នឹងស្អាតណាស់សាច់សឡឹងទៅលុកលុកតែម្ដងអើវាសអីម៉ៃហ្នឹងគេលាបលេខ្ញុំដឹងហើយក៏ប៉ុន្តែខ្ញុំសួរថាបងឯងស្គាល់ឈ្មោះគេអត់អីហើយចុះហាណាដឹងស្រីរាប់លានអ្នកដឹងឈ្មោះអីខ្លះមិនកឆែបមិនកឆយមិនកឈប់មិនកឆាប់អីទៅមែនខ្ញុំក៏មិនបានសួរឈ្មោះគេមែនហើយបងខ្ញុំស្ដាយណាស់ខ្ញុំបានជុំនាងតែមួយផ្លែខ្ញុំអត់បានសួរឈ្មោះនាងស្រាប់តែនាងឃើញខ្ញុំនាងក៏ភ័យរត់បាត់តែម្ដងទៅអគេឃើញមុខព្រះអង្គម្ចាស់គេខ្លាចហ្នឹងណាមិនបានមកខ្លាចមុខខ្ញុំទៅវិញអអហើយបើមុខយើងក៏ក្រិចអូមុខខ្ញុំក៏ក្រិចអញ្ចឹងបានន័យថាអ្នកស្រុកភូមិម្ដុំនេះមុខសិតតែស្អាតស្អាតដូចបងឯងអញ្ចឹងហីហ្នឹងមុខអញ្ចឹងមកស្អាតអាចចង់អ្នកស្រុកភូមិនឹងនិយមមុខស្អីអាក្រក់មុខដូចបឆេះជាគីងបែរថាស្អាតទៅវិញអាចទៅកុំលវលអារឿងការងារអស់ហ្នឹងឥឡូវទូលកុំលវលរឿងសុំទៀនបងឯងលវលសុំទៀនសុំទៀនហើយចុះបងឯងនិយាយជាមួយខ្ញុំបងឯងមានដឹងថាខ្ញុំជាអ្នកណាទេហើយបើមិនប្រាប់គេឲ្យគេដឹងហីឥឡូវការសុំទៀនដោយសារតែបងឯងអត់គ្មានក្លៀនស៊ីទៅបងឯងដាក់សុំទៀនគេអញ្ចឹងហ៎ហ្នឹងហើយឥឡូវបើសិនជាបងឯងធ្វើការងារឲ្យខ្ញុំចាប់ពីបងឯងធ្វើការងារខ្ញុំបានសម្រេចហើយខ្ញុំជឿចិត្តថាខ្ញុំមិនអោយបងឯងវេទនាក្រក់សត់ទេអញ្ញៃញ៉ៃទៅមិនមែនដោយសារតែទូលបង្គំនឹងទូលបង្គំដឹងថាព្រះអង្គជាណាហើយប៉ុននេះទូលបង្គំបើប្រកាន់ចប់ហើយអញ្ចឹងហ៎មនុស្សតែ6ឥឡូវចេះបើសិនជាបងឯងតាមស៊ើបហើយបងឯងបានដឹងបងឯងបានស្គាល់មនុស្សស្រីម្នាក់ដែលខ្ញុំនិយាយមិញហ្នឹងហ្នឹងបងឯងនាំខ្ញុំឲ្យស្គាល់គេខ្ញុំនឹងមានរង្វាន់ប្រទានឲ្យបងឯងយ៉ាងជាទីគាប់ចិត្តតែបងរង្វាន់ជាទីគាប់ចិត្តបាទបើស្គាល់ស្រីដែលព្រះអង្គបានជួបហ្នឹងហ្នឹងហើយបងស្រីនឹងភិនភាកល្មិចពពាលក្បាលអីក៏អីអត់ទេបងចាំស្ដាប់ខ្ញុំណាមនុស្សស្រីហ្នឹងមនុស្សស្រីហ្នឹងស្លីកសំពត់ដូចជាសំពត់កលាហូលអាវដូចជាអាវពណ៌ស្វាយបង្កកមាសក់រាងវែងសាច់រាងសហើយដំណើរទីនេះនិយាយទៅស្រីនឹងសភាពដែរសភាពណានាងគ្រាន់តែឃើញខ្ញុំភ្លាមនាងខ្លាចខ្ញុំសុភះខ្ញុំឡើងញ័រតែម្ដងណាបងអូស្គាល់តើបងឯងស្គាល់ស្គាល់បងឯងពិតជាស្គាល់មែនណាច្បាស់ចេះដូចថ្ងៃអញ្ចឹងនាងកូនចាស់នាងណាឈ្មោះអីតើបងនាងកូនតាឈុំអពុកនាងឈ្មោះឈុំអពុកនាងឈ្មោះឈុំម្ដាយនាងឈ្មោះយាយកូឡាបរីឯប្អូនស្រីរបស់នាងឈ្មោះនាងកលចិនម្លៃអូមានប្អូនស្រីទៀតមានអូប៉ិនប្អូនស្រីនាងបែបអស់សេនហើយតំណងហ៎មិនបងឯងទៅវាយតម្លៃមនុស្សតែសបកក្រៅអញ្ចឹងអូមានមិនបានទេឃើញប្រុសហេកប់ហេកប់ហ្មងណែមនុស្សប្រុសនេះណាមិនត្រូវនិយាយអាក្រក់អំពីមនុស្សស្រីទេនិយាយទៅទូលមកគុំនិយាយលេងទេនាងនឹងស្គាល់ឈ្មោះច្បាស់ហើយនាងឈ្មោះអីនាងឈ្មោះភួងនាងឈ្មោះនាងភួងភួងត្រូវនិយាយទៅសាច់ញាតិជិតខាងជាមួយនឹងទូលបង្គំតែទូលបង្គំស្រឡាញ់ដូចប្អូនបកើតចឹងអញ្ចឹងបានន័យថាជាសាច់ឈាមបងឯងដែរសាច់ឈាមល្អណាស់ភួងនាងឈ្មោះភួងឈ្មោះក៏សុភាព
ស័ក្តិសមនឹងអត្តចរិតរបស់នាងនងហើយភូមិនាងល្អណាស់ល្អខ្ញុំបានចាឈ្មោះនឹងកាប់ផ្នែករបស់នាងនៅក្នុងអាបេះដូងរបស់បងហើយភូមិអូណាបងនឹងទទួលថ្វាយរឿងនេះដល់ព្រះមេដាព្រះបិតាដើម្បីលើកគុកភារមាតាកាមកស្ដីទៅដឹងគង់ហើយអរគុណដល់បងខ្លាំងណាស់មិនចឹងខ្ញុំលាបងឯងសិនហើយណាលាលាទៅមិនទាន់ស្គាល់ផ្ទះគេផងអូម៉ែបងបងឯងនាំខ្ញុំឲ្យស្គាល់ផ្ទះគេផងបានទេអត់ហ៊ានទៅទេខ្លាចអីខ្លាចតែឈុំទៅខ្លាចគាត់ទៅអីឥឡូវបងឯងមិនហ៊ានចូលទៅគ្រាន់តែបងឯងជូនខ្ញុំទៅដល់ណែមាត់របងគាត់ក៏បានដែរមាត់របងគាត់ក៏ហ៊ានទៅដែរតែឈុំតាឈុំមិនប្រើអញ្ចឹងអញ្ចឹងទេគាត់ប្រើស្អីវិញតាឈុំព្រានព្រៃអ្នកបាញ់សត្វអញ្ចឹងគាត់ប្រើស្នាអូបើទៅដល់ហើយចុះឲ្យខ្ញុំធ្វើយ៉ាងណាទៅខ្ញុំបានស្គាល់ផ្ទះរបស់នាងភួងហ្នឹងបងឥឡូវចេះចុះចាំទូលបង្គំប្រាប់ប្លង់ឲ្យទៅអូបងឯងមានប្លង់ហីមានមើលបងឯងគូសវាឲ្យខ្ញុំមើលបន្តិចមើលនេះពេលព្រះអង្គយាងធ្វើដំណើរពីនឹងទៅឆ្ងាយប្រហែលជា3ម៉ែត្រអើឲ្យឆ្ងាយដល់ដល់3ម៉ែត្រឆ្ងាយ3ម៉ែត្រចិត្ត1ហ្នឹងអាហ្នឹងយើងគ្រាន់តែឧបកិច្ចទេ300ម៉ែត្រអូអាហ្នឹងប្លង់នេះនេះផែនទីបងឯងហីផែនទីទៅដល់ប្រហែល300ម៉ែត្រពីហ្នឹងទៅត្រង់បាទបាទទៅត្រង់ហ្នឹងហីណាឡៃសេះឲ្យយើងបត់ឆ្វេងវិញបត់មកឆ្វេងណាវិញបត់ឆ្វេងវិញប៉ិនតែបើយើងទៅបើយើងទៅត្រង់ពេកគីឡូជាន់ណាខ្សែភ្លើងឆក់អត់ដឹងព្រះអង្គឯណាមានគេដាក់ខ្សែភ្លើងនៅហ្នឹងមែនមែនគេរាយយងគប់កដោអូអយកបាត់ឆ្វេងវឹងទៅឆ្ងាយបន្តិចប៉ុនកុំទៅហួសយ៉ាធ្លាក់ពីលើឆាទៅឆ្ងាយប្រហែលគីឡូបងប្រហែលគីឡូប្រហែលជា3ចង្ហៀនត្រឹម3ចង្ហៀនមានអីឆ្ងាយហើយយើងថា5ចុះបាទទៅដល់ភួងនៅដេកអេសចៃហើយអាប់នៅហ្នឹងនេះភួងហ្នឹងណៃខ្ញុំមិនជឿទេបងឯងចេះនិយាយណែប្រខូចអ្នកភូមិហ្នឹងនៅដេកនឹងខ្ទមនាងនឹងអត់ទៅណាទេម៉េចនិយាយកូឡាបកំពុងតែវាយទៀតអើយអញ្ចឹងនៅអាកន្លែងឆ្វេងបត់តែបន្តិចហ្នឹងហីបត់តែបន្តិចទេអរគុណឲ្យបងបើអញ្ចឹងខ្ញុំទៅសិនទេបងណាចុំជើញយាងខ្ញុំទៅសិនហើយក្រាបទូលយាងព្រះអង្គបត់ឆ្វេងយ៉ាត់ឆក់អាលោកអើយលោកព្រះរូបប៉ុណ្ណឹងដែរគេឃើញមកខ្លាចឯងហើយចម្រាំដូចខ្ញុំគេឃើញមិនដេកលើសពយប់ងាប់ហែអើយអាគាត់នោះគិតផឹកស្វឹងទៅប៉ែអត់ព្រមទៅដេកណោះណោះប្រងើតិចទៀតថ្លើមនៅសល់ប៉ិនមេដៃឯបានធ្វើដំណើរចូលមកក្នុងទឹកដីបិណ្ឌកោឃើញថាប្រជានរាព្រមទាំងប្រនេដាប្របៃតាបានសេចក្តីសុខសេមសានជាទីបំផុតក៏ប៉ុន្តែហេតុអ្វីចម្លែកដល់រូបខ្ញុំផ្ទុំមិនលក់បក់មិនលហើយអីបែបនេះមានការនឹករលឹកទៅដល់ភួងបណ្ដូលចិត្តដែលខ្ញុំបានធ្លាប់សន្យាជាមួយនឹងនាងភួងដូចចិត្តរបស់បងពេលនេះអូនណាអូនបានសុខឬមួយក៏យ៉ាងណាអូនមាននឹកបងដែរទេ
ន្លងរៀមនឹកនួតល្អនឹកគ្មានពេលស្បើអូមកចាំងចិត្តបកណាយពេលនេះត្រង់ត្រង់មាននឹកបងទេបងគេក៏ពំលុកទុំបីបងបងក៏មិនឡើយឡើយរីនឹកដល់ម្ចាស់ស្នេហ៍តើធ្លាប់តែដោះដងវាចាបងខ្លាចសាពលណែនៅក្នុងអរានឹកដល់កណិថាធ្លាប់សន្យានឹងគ្នាអពុំបន្តចិត្តពេលនេះវមិនអូនសុខឬយ៉ាងណាបងបន់ស្រន់ទេវតាសូមឲ្យកណ្ដថារក្សាស្នេហ៍ស្មោះសូមឲ្យកណ្ដថាគុំបែកបែកពីបងភូមិដឹងទេថានៅថ្ងៃដែលបងបាននិយាយផ្ដោះដងសាសងមិនតែប៉ុណ្ណោះយើងទាំងពីរនាក់បានសន្យាជាមួយនឹងគ្នាមករហូតមកដល់ថ្ងៃនេះអូនដឹងទេថាបងផ្ទុំមិនលក់ទេបក់ក៏មិនលះឲ្យដែរបាយមិននឹកទឹកមិនស្រេកគ្រប់ដង្ហើមចេញចូលរាល់ការដេកដើរឈរអង្គុយរបស់បងគឺមានតែអូនតែម្នាក់ប៉ុណ្ណោះណាភូមិណាពេលនេះបងបានសន្យាហើយបងគឺជាកូនប្រុសដើមទ្រូង5ហັດបងត្រូវតែរក្សានៅពាក្យសន្យាមួយនេះបើទោះជាក្នុងពេលនេះអត់មានមេត្តាបីតារបស់បងនាំផ្លូវឬមួយគឺជាចាស់ទុំទៅស្ដេចដណ្ដឹងអូនតាមច្បាប់ប្រពៃណីយ៉ាងណាក៏ដោយក៏បរោះម្នាក់នេះធ្វើសពគ្រប់បែបយ៉ាងទាំងអស់ដើម្បីបានអូនមកធ្វើជាមហេសីរបស់បងគឺជាគូអនាគតជារៀងរហូតតទៅឥឡូវព្រះមេដាព្រះបៃតាបានធ្វើដំណើរទៅអាចារ្យដែននគរសន្យាថានឹងត្រឡប់មកថ្ងៃនេះតែហេតុអីបានជាមិនត្រឡប់មកបែបនេះទៅវិញប្រហែលជាមានការនឿយហត់អស់កម្លាំងខ្លាំងពេកទើបធ្វើដំណើរមិនទាន់ដល់ឥឡូវមិនអីទេរឿងរ៉ាវទាំងនេះគឺជារឿងគូអនាគតរបស់ខ្ញុំទេអញ្ចឹងបើទោះជាគ្មានមេដាបៃតាក៏ដោយខ្ញុំនឹងនាំចាស់ទុំមានមន្ត្រីនៅក្នុងទឹកដីបរិនគរនេះព្រមទាំងមានពលៀងស្រីស្នំច្រើនណាស់ដើម្បីដឹកនាំជាក្បួនដង្ហែផលភិបណ្ដាការទៅស្រីដល់ភួងបងអន្ទះសាខ្លាំងណាស់ឥឡូវនេះធ្វើដំណើរដើម្បីទៅនាំមន្ត្រីទាំងអស់នៅក្នុងទឹកដីបរិនគរនេះនាំផលភិបណ្ដាការមានមាសពេជ្រកែវកងពទូសូរការដើម្បីទៅស្រីដល់ភួងនៅក្នុងនគរដែលជាប់ជែកដែរជាមួយនឹងគ្នាឆាប់ធ្វើដំណើរទៅសិន
យីបាត់មនុស្សមេតនាអស់ចេះក្មេងខ្មាំងនៅក្នុងបរមរាជវាំងក៏មិនឃើញឬមួយក៏ថ្ងៃនេះគ្មានអ្នកណាមានភារកិច្ចអ្វីទេដឹងភ្លៀងយីរួចចុះថ្ងៃនេះបាត់គ្នាតនាអស់ហើយហើយមកចាស់ស្ត្រីឯងតើណាអើមើលតរៀបចំនៅព្រះកាយឲ្យយើងតិចមកប្លែកណាថ្ងៃនេះហាក់បីដូចជាចម្លែកខុសពីធម្មតាដូចជាញាក់ភ្នែកខាងឆ្វេងព្រឺតព្រឺតមិនដឹងជិះមានរឿងអ្វីកើតឡើងរាជអរិយបុត្ររបស់ខ្ញុំសូមការអនុញ្ញាតអំពីខ្ញុំដើម្បីដើរត្រួតត្រាមើលប្រជារាជចំនួន3ថ្ងៃនោះទេឥឡូវនេះឃើញថា3ថ្ងៃកន្លងផុតទៅហើយមិនទាន់ឃើញវិលចូលក្នុងនគរអីដូចជាប្លែកណាមិនអង្ជិះយ៉ាងម៉េចចិត្តតញាក់ភ្នែកអយោយោទៅទៅទុំកុំសុខខត់ថៃមកគុំបៃតាមេតាខណ្ឌវងកណាផ្លៃសេះបង89មកនេះហើយចុកតែណាប្លែកមានតែ2នាក់ទេមក2នាក់ហ្នឹងនេះមកបរំមិនមានជាអ្វីមកច្រើនខ្លាំងម្លេះអាប់អានេះគ្រឿងបណ្ដាប់ខុសភាវនាការអូចុះយកមកទីនេះមានកិច្ចការអ្វីដែរទៅរាជបុត្រាប្រកាសណាផ្លៃសេះមេដាបៃតាឥឡូវនេះដោយសារទូប្រឹកបង្គំជាខ្ញុំមិននាំមេដាបៃតារបស់ទូប្រឹកបង្គំជាខ្ញុំមកព្រោះថាព្រះអង្គមានភារកិច្ចឲ្យត្រូវបំពេញឥឡូវនេះមកពីទូប្រឹកបង្គំជាខ្ញុំនាំជាផលភាវនាការមកដល់ក្នុងពេលនេះណាទូប្រឹកបង្គំសូមទូលថ្វាយទៅដល់ព្រះអង្គទាំងឆ្វេងទៅចុះអូមានអ្វីឆាប់និយាយមកចុះទូប្រកបង្គំជាខ្ញុំបានចាប់ចិត្តប្រតិបត្តិទៅលើនារីម្នាក់ដែលក្នុងទឹកដីព្រះនគររបស់អ្នកត្រង់ទាំងពីរណាបានសេចក្តីថានិយាយថាមិនដឹងបុតបានចាប់ចិត្តទៅលើនារីម្នាក់ដែលរស់ក្នុងទឹកដីព្រះនគររបស់បៃតាតើមែនទេព្រះករុណាផ្អើយសេះចម្លែកណាមែនហើយពិតជាចម្លែកតើនារីម្នាក់នោះជាអ្នកណាទៅមេដាពិតជាមានចំណងនៅក្នុងចិត្តខ្លាំងណាស់ព្រោះថានៅសុកសុកបុតក៏មកនិយាយបែបនេះបុតមានចិត្តប្រតិបត្តិចំពោះនារីដែលរស់នៅក្នុងទឹកដីបរិនគររបស់មេដានារីណាម្នាក់ដែលមានភពវាសនាដ៏ល្អបែបនេះប៉ុន្តែអីទេណាបុតណាបើសិនជាបុតមានចិត្តប្រតិបត្តិចំពោះនារីណាម្នាក់នោះមេដានិងបៃតានឹងធ្វើជាចាស់ជាតំសម្រាប់បុតជានិច្ចណាបុតអូមិនខុសទេទូប្រាប់បង្គំជាខ្ញុំសូមអរព្រះគុណខ្លាំងណាស់ឥឡូវទូប្រាប់បង្គំជាខ្ញុំសូមទូលថ្វាយតាចាស់ស្រីម្នាក់នោះណាមានឈ្មោះថាភួងអោះមានឈ្មោះថាភួងមែនហើយឈ្មោះភួងគឺជាកូនលោកតាព្រានព្រីម្យ៉ាងគឺជាអាណាប្រជានរិះរបស់ព្រះអង្គទាំងពីរ
អញ្ចឹងបានជាទូប្រាប់បង្គំជាខ្ញុំមិនហ៊ានរំលងនៅប្រជេស្ដាស់របស់ព្រះអង្គទេទើបទូប្រាប់បង្គំជាខ្ញុំបានចូលមកណែពឹងពាក់ទៅដល់ព្រះមេដាស់បៃតាណាបៃតាកាត់បោះសាំទេនាងមានឈ្មោះថាភួងគឺជាកូនរបស់តាឈុំវៀនព្រៃតមែនទេព្រះករណាផៃសេះឈ្មោះភួងណាព្រះស្វាមីកាប៉ាត់នោះលោកតាព្រិនព្រៃដែលជាអ្នកបោកបាញ់សัตว์យកមកចូលកោះដល់ព្រះអង្គជាសັບមួយដងក៏ប៉ុន្តែណែប៉ុន្មានឆ្នាំមកនេះខ្ញុំមកចាំមិនដែរឃើញលោកតាធ្វើដំណើរចូលក្នុងបរមរាជវាំងតតែសោះនៅសុកសុកនោះក៏លេចដំណឹងថាលោកតាមានកូនស្រីក្រមុំដ៏ស្រស់ស្អាតបែបនេះផងមែនទេនេះពិតប្រាកដមេដាបៃតាក៏មានទំនាក់ទំនងជាមួយនឹងលោកតាពេលពេលនោះដែរមិនក៏បាត់និយាយបែបនេះជាការប្រសើរខ្លាំងណាស់អញ្ចឹងលោកតាគឺជាអ្នកបបាញ់សัตว์ម្យ៉ាងនោះបើមានសัตว์អ្វីដ៏ល្អលោកតាតាំងតែយកចូលមកក្នុងអរំរិទ្ធិវាំងជានិច្ចណាស់បាត់អូបើអញ្ចឹងវាជាការប្រសើរហើយដែលមេដាបៃតាមានការទំនាក់ទំនងជាមួយលោកតាព្រានព្រៃបែបនេះគឺស្រួលឲ្យត្រង់ទាំងពីរនេះនាំសេនាដើម្បីទៅហៅលោកតាព្រានព្រៃនិងនាំកូនក្រមុំរបស់លោកតាមកពីព្រោះថាទូប្រាប់បង្គំជាខ្ញុំបាននិយាយទៅស្រឡាញ់កូនលោកតាព្រានព្រៃហើយចង់បាននាងមកធ្វើជាមហេសីទូប្រាប់បង្គំណាក្រាទូលមិនអីទេណាបាត់បើសិនជាលើបែបនេះទៅហើយនោះអលឹងចេះចាស់សម្រាប់លើមេដានិងបៃតាទៅចាស់បើសិនជានាងគឺជាកូនក្រមុំរបស់លោកតាពិតប្រាកដនោះព្រះស្វាមីមិនអីទេបុតយើងកងសិនចាស់ណាបុតណាសូមអរគុណមេត្តាបៃតាល្អហើយព្រះស្វាមីយ៉ាងម៉េចទៅអលឹងចេះណាម្ចាស់បងរាជបុតរបស់យើងមកពឹងពោយើងទាំងពីរនេះឲ្យធ្វើជាចាស់ជាទុំទៅហើយយើងប្រកែកមិនបានទេក៏ប៉ុន្តែអូនពិតជាមានការងឿងឆ្ងល់ណាលោកតានោះមិនដែរនិយាយរឿងនេះប្រាប់យើងតោះតែសោះអលឹងចេះណាព្រះអង្គគិតថាណែឲ្យអាមាត់របស់យើងនេះបងយកដំណឹងនេះទៅប្រាប់ដល់លោកតាតែម្ដងទៅតាល្អទេអូមិនខុសនោះទេប្រាប់បងម្ចាស់ពីព្រោះថាបងក៏ផ្លែកចម្លែកនៅក្នុងចិត្តនោះដែរត្រូវហើយមិនដឹងថាលោកតាមានកូនក្រមុំពីរកាបានជារហូតដល់ធំនឹងនោះប៉ិតជាមានផលវិសានណាម្ចាស់បងមិនខុសនោះទេបាទចឹងភលៀងទាំងអស់គ្នាភលៀងយីយ៉ាងម៉េចចាមួយមួយថ្មើថ្មើថ្មាំងថ្មាំងផាំងផាំងអត់ហើយមិនអីទេណាម្ចាស់បងស្ដាប់ដំណឹងយើងឲ្យច្បាស់ឆាប់ទៅប្រាប់ទៅដល់រាជអាមាត្យក្នុងទឹកដីបរិនគររបស់យើងក៏ហៅតាឈុំឲ្យចូលគាល់យើងក្នុងពេលឥឡូវជាបន្ទាន់លើទេធ្វើដំណើរទៅចាប្លែកប្លែកណាមិនអីទេបន្តិចទៀតនេះលោកតានឹងចូលគាល់ឲ្យយើងទាំងពីរប្រអង្ហាបើយ៉ាងនោះយើងប្រកាសជាបានណែឃើញរូបសម្រាប់កូនស្រីរបស់លោកតាជាក់ជាបំខានឡើយណាព្រះអង្គបងពិតជាចង់ឃើញខ្លាំងណាព្រះពរម្ចាស់សម្រស់ស្រស់ស្អាតយ៉ាងណាម្ចាស់បងអើយ៉ាងម៉េចអូគឺនៅតែបុត្ររបស់យើងព្រមវងតែប៉ុណ្ណឹងព្រោះថាបុត្ររបស់យើងនោះពេញប្រាស់វលៈហើយក៏ប៉ុន្តែបុត្ររបស់យើងមិនដែរនិយាយពីមនុស្សស្រីម្យ៉ាងនោះមិនដែរនិយាយថាស្រឡាញ់និងសពតៃលើរាជបុត្រស្រីនៅអង្គសັດមួយអង្គណាតតែសោះពិតប្រាកដហើយព្រះពរថ្ងៃនេះបុត្ររបស់យើងលើថានឹងផ្ដល់ដំណឹងឲ្យយើងជាមុនដើម្បីការវល់ជួលក្នុងទឹកដីបរិនគរក៏ប៉ុន្តែបងមិនទាន់បានទទួលដំណឹងនេះទាល់តែសោះមិនអីទេម្ចាស់បងប្រថាបတ်របស់យើងណែបន្ទាប់អំពីប្រអង្គមកគឺមានតែបត្រារបស់យើងតែប៉ុណ្ណោះម្យ៉ាងនោះដាស់សួរសុកទុកដល់ប្រជានារីគឺជាការប្រសើរសម្រាប់បត្ររបស់យើងណាប្របងម្ចាស់ខ្ញុំម្ចាស់សង្ឃឹមថាបត្ររបស់យើងនឹងប្រកបជីវិតត្រឡប់
ចូលមកក្នុងអរងជាវាំងថ្ងៃនេះជាក់ជាពំខានឡើយបងសង្ឃឹមថាអញ្ចឹងទេចុះអរគុណប៉ុន្តែណែអូនណាអលាញ់តានិយាយជជែកគ្នាផ្លិចមុតមួយប្រអងថាអូអូមកដល់ហើយហ៎ឲ្យលោកតាចូលមកដល់តែម្ដងតែយ៉ាប់តាក់កង្ហល់ចង់តែទេបុតណាទូព្រះបង្គំសូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ព្រមទាំងម្ចាស់ស្ត្រីក្រាបទូលល្អហើយតាឈុំក្រាបទូលច្រើនឆ្នាំមកនេះខ្ញុំមិនដែលឃើញលោកតាតតែសោះលោកតាមានជំងឺនៅក្នុងខ្លួនតើមែនទេសួរទៅដល់លោកតាសិនណាដូចជាស្លេកស្លាំងដល់ហើយក្រាបទូលម្ចាស់ស្ត្រីតាមការពិតទៅរយៈពេលជិត1ខែនេះដែលទូព្រះបង្គំមិនបានចូលគាល់ព្រះអង្គព្រមទាំងម្ចាស់ស្ត្រីនោះគឺទូលព្រះបង្គំមានជំងឺជាប់កាយព្រឹបមែនក្រាបទូលលោកតាឥឡូវនេះលោកតាកំពុងតែមានជំងឺតើមែនទេក្រាបទូលព្រះអង្គយីរួចចូលមានជំងឺហេតុអ្វីបានជាមិនចូលគាល់ដល់យើងក្រែងយើងប្រទានជាមាសប្រាក់បន្តិចបន្តួចសម្រាប់ព្យាបាលជំងឺណាត្រូវហើយក្រាបទូលព្រះអង្គតាមការពិតទៅទូលព្រះបង្គំមិនចង់ឲ្យពិបាកដល់ព្រះអង្គព្រមទាំងម្ចាស់ស្ត្រីទេក្រាបទូលកុំនិយាយបែបនេះឲ្យសោះព្រះថាលោកតាគឺជាមនុស្សដែលធ្លាប់ចូលនៅក្នុងបរមរាជវាំងដូច្នេះហើយនោះរឿងប្រកបន្តិចបន្តួចហេតុអីបានជាលោកតានិយាយបែបនេះពិតមែនហើយក៏ប៉ុន្តែមិនអីទេបានជាលោកតាចូលមកដល់ទីនេះតាហើយចាំរួចរាល់នៃការងាររបស់ខ្ញុំសិនឥឡូវអញ្ចឹងណាលោកតាលោកតាចូលគាត់ដល់យើងតាំងពីអ្នកថ្ងៃនេះណែប្រកាសជាងមានការងារឆ្នាំនៅក្នុងចិត្តហើយថាខ្ញុំតាំងពីអ្នកនេះឲ្យភ្លៀងនោះណែតែប្រាប់ដំណឹងនេះដល់លោកតាប្រកាសជាមានរឿងអ្វីពិតមែនហ่าម្ចាស់ស្ត្រីខ្ញុំចង់ដឹងណាលោកតាមិនដែលនិយាយតតែសោះថាលោកតានេះមានកូនក្រមុំដែលមានឈ្មោះថានាងភូមិមួយយ៉ាងនោះប្រហែលជានាងស្រស់ស្អាតហើយមើលទៅបានជារាជបុត្រារបស់ខ្ញុំនៅពុំសុខតតែសោះនោះលោកតាក្រាបទូលម្ចាស់ស្ត្រីតើលោកតាពិតជាមានកូនស្រីដែលមានឈ្មោះថាភូមិពិតមែនឬអត់ហ្នឹងអតាមការពិតទៅទូលប្រាប់បង្គំជាខ្ញុំពិតជាមានកូនមែនក៏ប៉ុន្តែក៏ប៉ុន្តែយ៉ាងម៉េចទៅលោកតាកូនទូលប្រាប់បង្គំមានឈ្មោះថាចិនម្លៃក្រាបទូលមានឈ្មោះថាចិនម្លៃចុះនាងភួងនោះយ៉ាងម៉េចអបមិនអីទេណាលោកតាលោកតាប្រហែលជាបុត្ររបស់ខ្ញុំយល់ច្រឡំព្រោះថានាងមានឈ្មោះពីរទេដឹងឬក៏ណែនាងម្នាក់នោះខ្លាចបន្លំឈ្មោះប្រាប់ដល់បុត្ររបស់ខ្ញុំហើយមើលទៅឥឡូវអញ្ចេះមិនអីទេព្រោះថាបុត្ររបស់ខ្ញុំចំណាំច្បាស់ណាស់ថានាងភួងនេះគឺជាកូនក្រមុំរបស់លោកតាអញ្ចឹងលោកតាមកភរិយារបស់លោកតាចូលមកទីនេះព្រមទាំងកូនស្រីរបស់លោកតាផងដែរណាក្រាបទូលម្ចាស់ស្ត្រីបងឆ្ងល់ចូលមកយាយវិញបុត្ររបស់យើងថាមានឈ្មោះថាភួងមិនអីទេព្រះស្វាមីបន្តិចទៀតយើងគង់តែដឹងដូចគ្នាណាព្រះអង្គចាំមិនថាមានដាបីដានៅក្នុងពេលនេះមានដាកំពុងតែសាកសួរអលកតាអំពីរឿងនេះហើយណាអូលោកយាយចូលមកដល់ហើយព្រះមហាឥសីខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រមទាំងព្រះអង្គក្រាបទូលល្អហើយណាលោកយាយល្អហើយលោកប្រពរលោកយាយលោកតាការប៉ັດនោះថ្ងៃនេះព្រះនាងម្ចាស់
ព្រមទាំងព្រះអង្គម្ចាស់ខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំក្រាបទូលនេះហើយមែនទេជាកូនក្រុមរបស់លោកតានោះមើលទៅស្រស់ស្អាតដែរតាអូនណាព្រះប៉ោម្ចាស់នេះហើយគឺជាមានរូបសម្រស់ស្រស់ស្អាតមែនគឺជាកូនស្រីរបស់ខ្ញុំដែលខ្ញុំបានប្រាប់ថានាងមានឈ្មោះថាចិនម៉ាឡៃក្រាបទូលអរាជបុត្រាមេដាណាក្នុងពេលនេះណែបាត់សម្លឹងមើលចាស់នោះគឺជាកូនស្រីរបស់លោកតាឈុំហើយតើនោះមែនទេតើបាត់មានចិត្តប្រតិបត្តិចំពោះរូបរាងនោះចាំមិនដែរបាត់មេដាប្រាប់បៃតាចាំមិនឥឡូវនេះទូប្រាប់បង្គំបានឃើញហើយនិយាយម្នាក់នេះគឺឈ្មោះថាជាកលាពិតមែនខ្ញុំបានជួបហើយត្រូវហើយហើយម្នាក់នេះគឺជាកូនស្រីមែនតើជាកូនស្រីដែលឆ្នាឆ្នាខ្ញុំក៏បានជួបដែរឥឡូវទូប្រាប់បង្គំគិតថាអ្នកទាំងអស់គ្នាកំពុងតែភូតភរអំពីមេដាបៃតាហើយប្រកាសជាមានកូនស្រីម្នាក់ទៀតឈ្មោះថាភួងណាមិនក៏បាត់និយាយបែបនេះគ្រាន់តែកូនស្រីសោះហេតុអីបានជាមានការលាក់បាំងបែបនេះព្រោះថាទោះបីជាយ៉ាងណាលោកអពចិត្តជាលោកអពុកនឹងអ្នកម្ដាយគឺចង់ឲ្យអ្នកកូនស្រីរបស់គាត់នេះគឺទទួលបាននូវភាពកក់ក្ដៅអំពីលោកតាំងពីអញ្ចឹងហើយហេតុអីបានជាបាត់និយាយបែបនេះមេដាសួរច្បាស់ណាស់ថាលោកតាអត់មានកូនក្រុមដាក់ឈ្មោះថាភងទេគឺមានតានាងចិនម៉ាឡៃនេះហើយពិតមែនហើយណាបងប្រកាសជាលោកតាព្រានព្រៃលោកយាយកលាបហើយនឹងម្នាក់នេះកំពុងតែលាក់អាចកំបាំងអំពីមេដាបៃតាជាក់ជាបំខានអីឡូវនេះសួរការពិតទៅហើយបើកាលណាណាបើមិនដឹងការពិតទេមេដាចូលចម្រិតសួរតាយាយឲ្យច្បាស់លាស់ទៅមិនអីទេណាបាទបើអញ្ចឹងមេដាបៃតាលោកតាចម្លែកក្រាបទូលម្ចាស់ស្រ្តីការពិតនោះខ្ញុំបានសួររាជបុត្ររបស់ខ្ញុំហើយរាជបុត្ររបស់ខ្ញុំក៏បាននិយាយថារាជបុត្ររបស់ខ្ញុំបានជួបនឹងលោកតាហើយនឹងលោកយាយដែលជាភរិយារបស់លោកតាហើយក៏ប៉ុន្តែបុត្ររបស់ខ្ញុំមិនបាននិយាយអំពីនាងចិនម៉ាឡៃទេបុត្ររបស់ខ្ញុំបាននិយាយពីនាងភុងច្បាស់ណាស់ថាលោកតាពិតជាមានកូនក្រមុំដល់ទៅ2នាក់តើលោកតាមានកូនក្រមុំ2នាក់ឬក៏មួយនាក់ទៅក្រាបទូលម្ចាស់ស្ត្រីគឺកូនទូប្រាប់បង្គំមួយឬក៏ពីរមានតែម្នាក់ទៀតក្រាបទូច្បាស់ហើយមែនទេក្រាបទូច្បាស់ល្អណាស់បើសិនជាលោកតាមានកូនក្រមុំតែម្នាក់នោះមិនអីទេក៏ប៉ុន្តែបើសិនជានៅថ្ងៃខាងមុខនេះខ្ញុំសើបដឹងច្បាស់ថាលោកតាមានកូនក្រមុំដល់តែពីរនាក់ហើយលោកតាមានការលាក់អកម្មជាមួយនឹងខ្ញុំនិងព្រះស្វាមីនោះអូយ៉ាងម៉េចយ៉ាងបងបាត់ត្រាមេដាត្រឡប់មកវិញហើយតើមែនទេបាត់ទូព្រះបង្គំជាខ្ញុំសូមក្រាបថ្វាយបង្គំព្រះមេដាល្អហើយព្រះមកវងត្រឡប់មកវិញហើយយ៉ាងម៉េចដែរបាត់ការធ្វើដំណើររបស់បាត់ទៅសួរសុខទុក្ខដល់ប្រជានរាស្ត្រនោះមេដាទូព្រះបង្គំបានទៅតតមើលអស់អាណាប្រជានរាស្ត្រហើយក៏បន្តថ្ងៃនេះទូព្រះបង្គំមានដំណឹងល្អមកដំណឹងល្អព្រះមេដាព្រះបៃតាដំណឹងល្អមានដំណឹងល្អបាត់ហេគាត់ដល់មេដានឹងបៃតាទៅមើលគាត់មានដំណឹងល្អអ្វីទៅចាំមេដាបៃតាយ៉ាងម៉េចដែរយ៉ាងម៉េចហ្នឹងកាន់ហួរអូចំឡាច់យ៉ាងម៉េចចេះយ៉ាងម៉េចនឹងបាត់ទាំងពីរប្រអងចោលអីបោកចំឡាញ់មកដល់ទីនេះហើយយ៉ាងម៉េចហ្នឹងសំឡាញ់ទាំងពីរអ្នកហ្នឹងបានសក្តិដូចទៅហើយហ៎ព្រះកណ្ដាលថៃស្ដានេះគឺជាមិត្តសំឡាញ់ទូប្រាប់បង្គំតែបានធ្វើដំណើរទៅហាត់រៀនជាមួយលោកតាព្រះមនីអេសីអញ្ចឹងសិក្សាជាមួយលោកគ្នាហើយក៏បានចេះចប់ជាមួយលោកគ្នាដែរណាបៃតាមេដាអូបានសក្តិដូចថាបានជួបនឹងគ្នាហើយក៏បានសិក្សាជាមួយនឹងគ្នាទៀតផងហ៎អូល្អណាស់បើអញ្ចឹងបែកគ្នាយូរហើយចែកលេងគ្នានឹងគ្នាសិនទៅចុះណាព្រះកណ្ណាតែតែសំឡាញ់យើងគុំព្រះអង្គណាយើងទៅតាមទូសំឡាញ់
អូសំឡាញ់ហើយយើងមិននឹកស្មានថាយើងមានឫស្សីបានជួបគ្នាទៀតតោះតសោះណាត្រាស់ហើយសំឡាញ់និយាយទៅសំឡាញ់យើងគឺជាបុត្រធម៌របស់មាតាបិតារបស់ឯងណាជាបុត្រធម៌ហើយសំឡាញ់តាំងពីបិតារហូតណែមកដល់បុត្រតែម្ដងណាសំឡាញ់អូនេះបិតជានិស័យបានគុំអំពីគំនុំពីបបេប្រមែនហើយចុះសំឡាញ់យើងចុះមកដល់ក្នុងទឹកដីចុះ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 អ្នកណានេះចុះសិនណាមិនមែនជាកិច្ចការរបស់នាងទេអត់ចង់បានសួរទេចិនម្ល៉េះឥឡូវនាងទៅមកកន្លែងសិនទៅណានេះគឺជារឿងផ្ទាល់ខ្លួនរបស់ខ្ញុំទេអូអញ្ចឹងបាត់អ្នកបាត់ន័យថាអ្នកទាំង3មកតែសម្លាញ់ណាសង្ស័យតែស្រីវិណាសម្លាញ់ឯងហើយមើលទៅណាអូក៏ប៉ុន្តែគ្នាមានមនុស្សស្រីកំណាន់ចិត្តគ្នារួចទៅហើយមានហើយហ៎អូណែសម្លាញ់ដូចជាគ្នាដែរណាសម្លាញ់ឯងហ្នឹងមានកំណាន់ចិត្តឲ្យដែរមានហើយឯងមិនដឹងទេថាការវិលត្រឡប់ចូលទៅក្នុងទឹកដីបរិញ្ញនគររបស់គ្នានៅក្នុងពេលនេះគ្នាបានធ្វើដំណើរមកចៃដនខ្លាំងណាស់ជួបនឹងស្រីម្នាក់ស្អាតសែនស្អាតអូក៏ប៉ុន្តែតោះតែម្យ៉ាងនាងមិនមែនជាកូនអង្គមហាក្សត្រអ្វីទេអញ្ចឹងអូដូចគ្នាដែរសំឡាញ់គ្នាក៏បានស្ទប់រីហាតៃមនុស្សស្រីជាកូនអ្នកកសិកររស់នៅចកាត់មាត់ញោកដែរអាយ៉ាហើយក៏ដូចគ្នាម្លេះសំឡាញ់ហេតុអីក៏និស័យរបស់យើងតាពីរនាក់ដូចគ្នាដល់ម្លឹងគឺជាអង្គក្សត្រដែលមានកិត្តិយសគេឈ្មោះល្បីល្បាញក៏ប៉ុន្តែម្នាក់បាច់ជាចាប់ចិត្តទៅលើស្រីព្រៃភ្នំណាស្រីកសិករអីបែបនេះទៅវិញក៏ប៉ុន្តែសម្លាញ់ឯងនិយាយមុនទៅនិយាយមុនទៅហើយសម្លាញ់កូនឯណាគេចេះតែណាសម្លាញ់